បាទសូមជម្រាបសួរអ្នកគ្នាត្រឡប់មកវិញជាមួយខ្ញុំបាទតុងហៀង Gaming ទៀតហើយ។ OK នឹងអ្នកគ្នាថ្ងៃនេះមកប្រាប់អ្នកគ្នារបៀប download OptiFine 1.6.5យកមកលេងហ្នឹងឯអ្នកគ្នា។ OK អ្នកគ្នាគ្នាមុនចូលវីដេអូនេះកុំភ្លេចជួយ Subscribe Channel ខ្ញុំអ្នកមួយផងព្រោះឥឡូវខ្ញុំបាន100 Subscribe ហើយ100 Subscribe ជាងដែរហើយខ្ញុំនឹងមាន Q&A អ្នកគ្នាសួរ។ OK ថ្ងៃនេះខ្ញុំអ្នកគ្នាកុំភ្លេចជួយចុច like អ្នកមួយផងហ្នឹងហើយអ្នកគ្នាកុំភ្លេចជួយ like អ្នកមួយផងអឺតាមវីដេអូមុនខ្ញុំប្រាប់អ្នកគ្នាបាន5 like ខ្ញុំ down OptiFine អ្នកគ្នាឥឡូវបាន10 like ហើយ។ OK អ្នកអ្នកអ្នកគ្នាកុំភ្លេចជួយចុច like ម្នាក់មួយច្រើនច្រើនណាខ្ញុំនឹងមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀត។ OK អ្នកគ្នា OK តោះមកយើងត្រូវចូលជ្រុំមកយើង down យើង down OptiFine ហ្នឹងហើយអ្នកគេដាក់មកតា O P T I S I N E OptiFine អញ្ចឹងមក។ OK អ្នកគ្នាចុច link ក្នុង description របស់ខ្ញុំក៏បានដែរចុច link ដល់ឡើងហ្នឹងហើយអ្នកគ្នាចុច line download មួយនេះ line download សោ download ហ្នឹង។ OK បន្តមកអ្នកគ្នានេះ1.6.5អ្នកគ្នា show all version ក៏បានដែរអ្នកមានច្រើន version មានច្រើនថ្ងៃនេះខ្ញុំប្រាប់អ្នកគ្នាដល់1.16.5ហ្នឹងហើយអ្នកគ្នាចុច download មក។ OK ហ្នឹងអ្នកគ្នាវាកំពុងតែការ download ឲ្យយើងអ្នកគ្នាស៊ូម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 មកអញ្ចឹងមកនេះអូសអូសឡើងលើមកអ្នកគ្នាឃើញតែ skip skip ហ្នឹងមក។ OK ការចុច skip ហើយហើយអ្នកគ្នាចុច download ឡើងហ្នឹងមកដល់មកបាទចុច download ឡើងហ្នឹងមក។ OK អ្នកគ្នាចុចទាញយក download ហ្នឹងហើយអ្នកគ្នាចុច OK មកសារខ្ញុំ download ហើយខ្ញុំ download ទៀត down មកតា។ OK អ្នកគ្នាវាកំពុងទៅកាន់ download ឲ្យយើងនេះដោយសារខ្ញុំ down ហើយខ្ញុំសិល down ទៀតច្រើនមេ full ដែរ។ OK អ្នកគ្នាចុចមកពេលអ្នកគ្នា down ហើយអ្នកគ្នាចុចចេញអ្នកគ្នាចូល server អ្នកគ្នា។ OK ជប់អ្នកគ្នាវិញជប់ខ្ញុំនេះចូលឡើង download អ្នកគ្នាមើលអ្នកគ្នាចូល server អ្នកគ្នាអូសពីតាម download នេះអូមករក OptiFine មកអ្នកគ្នាឈប់ណានេះ OptiFine របស់ខ្ញុំនេះ1.6.5អ្នកគ្នាឃើញនេះ1.6.5ហ្នឹងហើយអ្នកគ្នាចុចចេញមកចុចចេញពីហ្នឹងហើយអ្នកគ្នាចូល Challenger អ្នកគ្នា។ OK នឹងគ្នានៅពេលអ្នកគ្នាបន្ទាប់ចូលចូលដល់ក្នុង game Challenger អ្នកគ្នាអ្នកគ្នាចុចឡើង setting ហើយអ្នកគ្នាសេរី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 របស់វាហើយសូមចាំយើងដំឡើង OptiFine អ្នកគ្នាសេរីមកដូចខ្ញុំមកនេះអ្នកគ្នាដាក់ម៉ានក៏បានដែរ700ម៉ានក៏បានដែរ700ក៏បានដែរបានដាក់720ក៏បានដែរហើយកន្លែងនេះអ្នកគ្នាតម្លាក់មកស95កន្លែង controller អ្នកគ្នាដាក់ម៉ានក៏បានដែរធំឬកទូចចឹងទៅនេះម៉ៅអ្នកគ្នាម៉ៅទូចឬក៏ម៉ៅធំខ្ញុំដាក់58ទូចដែរ។ OK ម៉ៅ speed ចង់វាអូសយើងអូសលឿនណា។ OK អ្នកគ្នាស្រេហើយអ្នកគ្នាមើលកន្លែងនេះក៏បានដែរកន្លែងនេះអ្នកគ្នាចុចកន្លែងហ្នឹងអ្នកគ្នាដាក់ដូចខ្ញុំមកបាទខ្ញុំមក1010ហ្នឹងហើយកន្លែងនេះកន្លែងនេះដាក់ដូចខ្ញុំមកអ្នកគ្នាចុចចេញមកបន្តមកអ្នកគ្នាចុចកន្លែង option នេះអ្នកគ្នាចុចលើគេគេបន្តអ្នកគ្នាអូមអ្នកគ្នាហមពីឋាន download download របស់យើងយើង down OptiFine មិញហ្នឹង OptiFine 1.16.5របស់យើងដែល download មិញខ្ញុំប្រាប់អ្នកគ្នាមិញហ្នឹងនេះ1.16.5របស់ខ្ញុំអ្នកគ្នាចុចលើហ្នឹងមក។ OK អ្នកគ្នារងចាំវាលោតផ្ទាំងពសខាងក្រោយខាងក្រោយខាងក្រោយ background យើងហ្នឹងលោតមកខ្ញុំចុចបើកហ្នឹងហើយចាំវាមកវាលោតមកឡើយ។ OK វាលោតមកហើយអ្នកគ្នានេះអ្នកគ្នាបានឃើញអ្នកគ្នាចុចបើកមកអ្នកគ្នាចុចកន្លែងហ្នឹងឃើញវាស្ដាក់បិទអ្នកគ្នាចុចបើកអ្នកចុចខ្វែង។ OK អ្នកនេះអូសមកអ្នកគ្នាចុច install។ OK យើង install វាហើយអ្នកគ្នារងចាំវាបន្តិចខ្ញុំបាច់អូសទៀតទេទីទីវានឹងលោតឲ្យយើងហើយលោតថា OK យើងហើយអ្នកនេះសុំចាំមក plate គេកុំភ្លេចជួយចុច like ម្នាក់មួយផងមក។ OK ត្រង់ចាំ plate វារៀងយូរ។ OK វាពេញអ្នកគ្នាចុច OK មកតាមអ្នកគ្នាចុចកន្លែងនេះតាមអ្នកគ្នាចុច OK កន្លែងហ្នឹងមក។ OK ហ្នឹងហ្នឹងហើយអ្នកគ្នាគឺថាឥឡូវយើងធ្វើមកសម្រាប់វិញអ្នកគ្នាចុច like version អ្នកគ្នាអ្នកគ្នាអូមអ្នកគ្នានឹងឃើញ OptiFine អ្នកគ្នានេះ1.16.5អ្នកគ្នាហើយអ្នកគ្នាចុច play ទៅតែហ្នឹងតែគឺថាបើកអ៊ីនធឺណិតព្រោះវាត្រូវ download ឲ្យយើងសារខ្ញុំ download ហើយអញ្ចឹងណា។ OK អ្នកគ្នាគឺថាខ្ញុំសុំ stop វីដេអូតាមហ្នឹងសិនចាំចូលដល់ game ខ្ញុំថតឲ្យអ្នកគ្នាមើលទៀត។ OK កុំភ្លេចចុច like ម្នាក់មួយផងណា។ OK ហ្នឹងហើយអ្នកគ្នាគឺថាខ្ញុំបានចូលម្ដងក្នុង game អ្នកគ្នាបានឃើញទេ? OK នេះគឺជា1.6.5 OptiFine របស់យើងអ្នកគ្នាចូលមក option មកយើងសេរី setting វាហើយ។ វីដេអូ setting កន្លែង render នេះអ្នកគ្នាតម្លាក់តម្លាក់វាមកអស់បានដែរក៏ល្អដែរកន្លែង frame នេះអ្នកគ្នាបើកអស់មកបើកវាកប់មកកន្លែងនេះ graphic នេះអ្នកគ្នាដូរមកអ្នកគ្នាដាក់ fast slide នេះអ្នកគ្នាបើកនេះក៏បានបើកអស់ slide ពលឺអ្នកគ្នាបើកក៏អស់ក៏បានដែរកន្លែងនេះអ្នកស្រេកបានស្រេកតាមហ្នឹងទៅអ្នកគ្នាដល់នេះអ្នកគ្នាដាក់ fast ទៅកន្លែងនេះអ្នកគ្នាយក all off ហើយកន្លែងនេះអ្នកគ្នាបើកបើកគេបើកលើ2លើហ្នឹងយើងអាចមើលតាមនឹងផ្សេងទៀតបានអាចស្រេបានអ្នកគ្នាស្រេតាមខ្ញុំបានហ្នឹងហើយអូខេអ្នកគ្នាមើលទៅអាចស្រេបានស្រេលេង smooth ដែរណាគ្នាលេងស្រេ smooth អូខេហ្នឹងហើយអ្នកគ្នាជាមួយចូលតេស្តវើអ្នកគ្នាមកចុះគេខ្ញុំចូលតេស្តវើអ្នកគ្នាចូលមកវើណានេះខ្ញុំមើលសិនវើណាក៏បានតែว่าបង្កើតវើក៏បានដែរវើបង្កើតវើក៏ចូលយូរទៀតហើយខ្ញុំបង្កើតតេស្តវើនេះណាខ្ញុំចង់ថាខ្ញុំចូលតេស្តវើនេះខ្ញុំចង់អូខេអ្នកគ្នាចូលហេតុដល់ពេលយើងបង្កើតវើយើងវាចូលយូរតិចហើយបើយើងមានវើស្រាប់វាចូលមក play ទេហ្នឹងហើយអ្នកគ្នាកុំភ្លេចជួយចុច like ម្នាក់មួយផងបាន like ច្រើនខ្ញុំធ្វើវីដេអូដាក់ mob ឬក៏ដាក់ fog អីផ្សេងៗទៀតចែកជូនដល់អ្នកគ្នាមើលសង្ឃឹមថាអ្នកគ្នានឹងជួយខ្ញុំហ្នឹងហើយខ្ញុំខេអរគុណអ្នកគ្នាសម្រាប់100 subscribe ពីអ្នកគ្នាហ្នឹងហើយអរគុណច្រើនមែនទែនអូខេហ្នឹងហើយអ្នកគ្នាហើយវីដេអូនោះខ្ញុំធ្វើដាក់មក iPhone វាថាមានអ្នកមើលច្រើនណាស់ច្រើនណាស់ហើយខ្ញុំសូមត្រឹម10 like ក៏មានឲ្យ like ច្រើនណាស់អរគុណហ្នឹងហើយអ្នកគ្នាអរគុណច្រើនមែនទែនអ្នកគ្នាសម្រាប់ការគាំទ្រខ្ញុំហើយខ្ញុំនឹងចេញវីដេអូឆាប់ឆាប់ចេញវីដេអូលឿនលឿនអញ្ចឹងហើយវីដេអូ Q&A ខ្ញុំនឹងចេញឆាប់ឆាប់ហ្នឹងអូខេនៅពេលដែលខ្ញុំតនេខ្ញុំធ្វើវីដេអូ Q&A អ្នកគ្នាសួរអូខេគ្រាន់តែខ្ញុំរៀងរវល់ដែរហ្នឹងអូខេអ្នកគ្នាឥឡូវចាំចូលដល់ក្នុងហ្គេមក៏បានដែរចូលដល់ក្នុងហ្គេមខ្ញុំឲ្យអ្នកគ្នាមើលនៅវីដេអូក្រោយចាខ្ញុំប្រាប់អ្នកគ្នារបៀបដាក់ shader shader បញ្ជា launcher ហ្នឹងណាដាក់ shader version 1.12.2ពីរួម shader ហ្នឹងអាចដាក់គ្រប់បាន version version ណាក៏វា support ដែរហ្នឹងហើយ1.16.5ក៏វា support 1.12.2ក៏វា support 1.អីក៏វា support ដែរអ្នកគ្នាចូល Optifine Optifine បាទបើអ្នកគ្នាធ្វើអត់បានទេអ្នកគ្នាកុំភ្លេច comment ក្រោមមកចាខ្ញុំនឹងសម្រាយចងល់អ្នកគ្នាអ្នកគ្នាធ្វើអត់បានដាក់ Optifine អត់កើតហ្នឹងហើយអូខេអ្នកគ្នានៅពេលអ្នកគ្នាចូលទៅវារៀង lag តិចអ្នកគ្នាវាកំពុងតកាដើរយើងយ៉ា spawn ចង់ហ្វុំអូខេអ្នកគ្នាវាឃើញ lag ចឹងអ្នកគ្នាបើកកន្លែងហ្នឹងមកនេះអ្នកគ្នាអូសចុចកន្លែងហ្នឹងនៅមក frame អ្នកគ្នាបានអត់ទាត់ដើរដូចជាអ្នកគ្នាមិនឃើញអត់ទាត់ដើរទេអ្នកគ្នាចង់លេងហ្នឹងអ្នកគ្នាចូលមកដំបូងអ្នកគ្នាអូសចុះអូសឡើងលេងលេងចឹងណាអូខេអ្នកគ្នាអូសចុះអូសឡើងមកទៅយើង smooth តិចជាអ្នកគ្នាតាមឃើញ graphic វាអញ្ចឹងណាចូលមករៀង lag ឡើងអ្នកគ្នាបើកកន្លែងហ្នឹងឲ្យអ្នកគ្នាអូសយកមកឲ្យអាកន្លែងនេះអាសញ្ញានេះវាដើរទៅមិនឲ្យវាដើរមកនេះវា smooth ណាស់អ្នកគ្នាឃើញវាលេងមិញវាតាក់តាក់ខ្លាំងមែនតើដល់ពេលអ្នកគ្នាអូសចឹងមកវាដើរដើរលឿនលឿនតិចតិចហ្នឹងហើយអ្នកគ្នាធ្វើចឹងមកអូខេអ្នកគ្នាអាចអូសបានអ្នកគ្នា frame វាអត់តដើរទេនេះអ្នកគ្នាអាចធ្វើចឹងយូរបានវានឹង smooth ទេអ្នកគ្នាអ្នកគ្នាឃើញវីដេអូគេលេងចឹងណាកន្លែងនេះ smooth lighting អ្នកគ្នាបានឃើញយើងវាមានកន្លែងនេះ smooth យើងមើលទៅអាប្លុកប្លុកវាថាវា smooth នឹង smooth ហ្មងអ្នកគ្នាអ្នកគ្នាឃើញអូខេមិនរៀង lag lag ដល់ពេលយូរយូរទៅវា smooth smooth អ្នកគេសូមបានយើងឲ្យសូមបានហ្នឹងយើងឲ្យសូមបានអូខេ frame របស់យើងបានដែរអ្នកគ្នាវាឃើញបាន10ជាង10 13 14 16អីហ្នឹងទៅចូលមកដំបូងវារៀង lag ដល់ពេលអ្នកគ្នាអូយូរអ្នកគ្នាឃើញវា smooth វិញវា smooth ខ្លាំងណាស់គ្រាន់វា smooth យើងអាចលេងល្មមបានអូខេអ្នកគ្នាបានឃើញទេ damn damn man so damn អូខេអ្នកគ្នាគេថា smooth ឡើងចឹងខ្ញុំអូសឲ្យអ្នកគ្នាមើលលេងលេងសិនវា smooth អ្នកគ្នាអ្នកគ្នាចូលមកដំបូងអ្នកគ្នាកុំអាលេងកុំអាអីចឹងទៅអ្នកគ្នាឃើញអូសដល់ពេលយើងអូសយើងកន្លះវាយឺតពេកអ្នកគ្នាអាចស្រេបានអ្នកគ្នាចូលមកកន្លែងនេះចូលមកកន្លែងអឺនេះ control control អ្នកគ្នាចុចកន្លែងនេះ mouse setting នៅកន្លែងនេះអ្នកគ្នាកន្លែងនេះ S E I នេះមកអ្នកគ្នាដាក់ធំនេះ 114យើងអាចអូសកលាស់បានអ្នកគ្នាចង់វាកលាស់លឿនក៏បានអ្នកគ្នាបើក100ជាងវាកលាស់លឿនខ្ញុំបើកតែ114ក៏បានដែរវាលើកកលាស់មកល្មមណាអ្នកគ្នាតែ smooth មែនអ្នកគ្នា smooth ពេលយើងអូសដល់ពេលយើងចូលមកយូរ smooth វិញអ្នកគ្នាគេ smooth smooth yeah damn man smooth អូធ្លាក់ OK អ្នកគ្នាគឺថាវីដេអូមានប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយទៀតជាមួយខ្ញុំដាក់មកមួយខ្ញុំមកតង់ហ៊ាន gaming ជួបគ្នានៅវីដេអូក្រោយទៀតសកម្មពូជាប់ខ្នងទៀត OK bye bye.